សំណួរពិបាកឆ្លើយបងមរាកូរ៉េមិនអីបងខាងកូរ៉េមិនអីអូសិតមកហើយនេះខ្ញុំមិនបាយហងហ៎អត់ដេកមកដល់ដេកដេកទៅ2:10 2:20រៀបចំមកហងចូល83វីដេអូអ្ហាអើយមិនតាន់បានទៅរកកន្លែងជាងកាមេរ៉ាកាប់អីផងណាសេតមីមីវាអត់មានលុយទៀតណាលុយចាយច្រើនមែនណាគេដើរចាក់សាំងរបស់មិននៅតេឡាចាក់ដុលមិនលិចផងឲ្យយកឯង8000វាថាចាក់អស់ពីនេះហើយតាមមើលតែឲ្យឈឺមួយឯងនេះគេដើរឲ្យយកអត់មានអាលុយចាយកង់ទៅវាអត់ឈឺទិញអីអញ្ចឹងឲ្យតែចាក់សាំងម្ដងទៅឈឺដូរទៅមានណា2ហើយបន្តគប់ចុះហើយសាំងឡើងចិត្តពេញចោមមកគួរចិត្តឡើងស្ដោមហ្មងហើយចាក់អស់អស់តែ9000 10000ដល់ពេលនេះសុំបន្តិចប៉ះបន្តិចសិនអស់8000ចាំឲ្យចាំមកមើលអីនេះបើមើលឡៃកងតោវិញមើលកងតោនេះមែនអឺតោវិញអឺកងតោចាក់ដល់ពេលចាក់អ្ហ្មងចាក់បាញ់មែនណាចាក់ដល់វិញក្រៃក្រាចាំមើលកងតัวក្រាស់វាមកបានមើលវាជិះ3000ចុះប្រាប់គេចាក់បានចាក់មកពេញណាតែវាសង្កេតថាអាម៉ូតូហ្នឹងវាចិត្តពេញហើយសាំងវាខ្វះបាន1លីត្រដល់1លីត្រ1លីត្រតែ1លីត្រចុះបាញ់យូរអត់តែបន្តិចណាឆែតតិចទៅមើលចិត្តពេញហ្នឹងណាតោះទៀតហើយអត់ដល់ដល់ញ៉ា